្នុងបេដកលេខ51អង្គុត្រនិកាយឯកាទសកនិបាតទុតិយវគ្គទី2ប្រសូតដែលមានឈ្មោះថាណន្តិយសូត្រទី3ប្រសូតដែលមាននៅក្នុងទំព័រ279នៅក្នុងវងអង្គាប120ដែលមានបាលីថាឯកាំងសមយ៉ាងភគវាសកេសវិហារតិកពិលវធស្មឹងនិក្រោធារាមេសម័យមួយព្រះមានប្រភាកទ្រង់គង់នៅក្នុងនិក្រោធារាមចិត្តក្រុងកបិលផោះក្នុងដែនសកៈសម័យនោះឯងព្រះមានប្រភាកមានបំណងនឹងចូលទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីនន្តិយសកៈបានឮដំណឹងថាព្រះមានប្រភាកមានបំណងនឹងចូលទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីគ្រានោះនន្តិយសកៈមានសេចក្តីត្រេះរិះដូច្នេះថាបើដូច្នោះទាំងអាត្មាអញក៏គួរចូលទៅនៅចាំវស្សាក្នុងក្រុងសាវត្ថីដែរអាត្មាអញនឹងផ្គូផ្គងការងារក្នុងក្រុងសាវត្ថីនោះផងនឹងបានជួបព្រះមានប្រភាកមួយដងមួយកាលផងលំដាប់នោះព្រះមានប្រភាកស្ដេចទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីចំណែកខាងនន្តិយសកៈក៏ចូលទៅនៅចាំវស្សាក្នុងក្រុងសាវត្ថីដែរទាំងផ្គូផ្គងនៅការងារក្នុងក្រុងសាវត្ថីនោះផងបានជួបព្រះមានប្រភាកមួយដងមួយកាលផងសម័យនោះឯងពួកភិក្ខុជាច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានប្រភាកដោយគិតថាព្រះមានប្រភាកមានចៃវរសម្រេចហើយទ្រង់ជៀសចេញទៅកាន់ចរិតដោយកាលកន្លងទៅ3ខែនន្តិយសកៈបានឮថាពួកភិក្ខុច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានប្រភាកដោយគិតថាព្រះមានប្រភាកមានចៃវរសម្រេចហើយទ្រង់នឹងជៀសចេញទៅកាន់ចរិតដោយកាលកន្លងទៅ3ខែលំដាប់នោះនន្តិយសកៈចូលទៅគាល់ព្រះមានប្រភាកលុះចូលទៅដល់ថ្វាយបង្គំព្រះមានប្រភាកហើយអង្គុយក្នុងទីសមគួរលុះនន្តិយសកៈអង្គុយក្នុងទីសមគួរហើយក្រាបបង្គំទូលព្រះមានប្រភាកដូច្នេះថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបានឮពាក្យនេះថាពួកភិក្ខុច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានប្រភាកដោយគិតថាព្រះមានប្រភាកមានចៃវរសម្រេចហើយទ្រង់នឹងជៀសចេញទៅកាន់ចារឹកដោយកាលកន្លងទៅ3ខែបបិទ្ធព្រះអង្គដល់ចម្រើនយើងខ្ញុំទាំងនោះកាលនៅដោយវិហារធម៌ផ្សេងផ្សេងតើគួរនៅដោយវិហារធម៌ដូចម្ដេចព្រះអង្គត្រាស់ថាមនីនន្តិយៈប្រប័យហើយប្រប័យហើយមនីនន្តិយៈការសួរនេះឯងជាកិច្ចដ៏សំគួរដល់ត្រង់ជាកុលបុត្រហើយត្បិតថាត្រង់ចូលមកគាល់តថាគតហើយសួរថាបបិទ្ធព្រះអង្គដល់ចម្រើនពួកខ្ញុំព្រះអង្គទាំងនោះកាលនៅដោយវិហារធម៌ផ្សេងផ្សេងតើគួរនៅដោយវិហារធម៌ដូចម្ដេចមនីនន្តិយៈបុគ្គលជាអ្នកមានសទ្ធាបានញ៉ាំងសទ្ធាឲ្យសម្រេចមិនមែនជាអ្នកមិនមានសទ្ធាមួយជាអ្នកមានសិលបានញ៉ាំងសិលឲ្យសម្រេចមិនមែនជាអ្នកទ្រុះសិលមួយជាអ្នកប្ររពសេចក្តីព្យាយាមបានញ៉ាំងព្យាយាមឲ្យសម្រេចមិនមែនជាអ្នកខ្ជិលច្រអូសមួយជាអ្នកមានសតិខ្ជាប់ខ្ជួនបានញ៉ាំងសតិឲ្យសម្រេចមិនមែនជាអ្នកភ្លេចសតិមួយជាអ្នកមានចិត្តតាំងមាំបានញ៉ាំងចិត្តដែលតាំងមាំឲ្យសម្រេចមិនមែនជាអ្នកមានចិត្តមិនតាំងមាំមួយជាអ្នកមានប្រាជ្ញាបានញ៉ាំងប្រាជ្ញាឲ្យសម្រេចមិនមែនជាអ្នកអាប់អិតប្រាជ្ញាមួយមនីនន្តិយៈបើទ្រង់បានតាំងនៅក្នុងធម៌ទាំង6នេះហើយគួរដំកល់សតិក្នុងធម៌5យ៉ាងក្នុងព្រះហឫទ័យតទៅទៀតមនីនន្តិយៈទ្រង់ក៏បីរលឹកនៅព្រះតថាគតក្នុងលោកនេះថាព្រះមានប្រភាកអង្គនោះជាអរហន្តសម្មាសម្ពុទ្ធទ្រង់បរិបូរដោយវិជ្ជានិងចារណៈជាព្រះសុគតជ្រាបច្បាស់នៅលោកទ្រង់ប្រសើរដោយសីលាទីគុណរកបុគ្គលណាមួយស្មើគ្មានព្រះអង្គជាសារថីទូមាននៅបរោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយព្រះអង្គត្រាស់ដឹងនៅអរិយសច្ចធម៌ព្រះអង្គលែងវិលមកកាន់ភពថ្មីទៀត
មនីនន្ទិយៈព្រះអង្គទ្រង់គួរតម្កល់សតិក្នុងព្រះហឫទ័យប្រារព្ធនៅព្រះតថាគតដោយប្រការដូច្នេះមនីនន្ទិយៈមួយទៀតព្រះអង្គក៏បីរលឹកនៅព្រះធម៌ថាព្រះបរិយត្តិធម៌ដែលព្រះមានប្រភាកទ្រង់ត្រាស់សម្ដែងហើយដែលល្អព្រះនិព្វលោកតរធម៌ជាធម៌ដែលអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបច្ចវេខនញ្ញាណជាធម៌ឲ្យនៅផលមិនរងចាំកាលជាធម៌គួរដល់អេហេបសវិធីជាធម៌ដែលអរិយបុគ្គលក៏បីមកអោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាជាធម៌ដែលអ្នកប្រាជ្ញទាំងឡាយមានអុខដេតញ្ញូបុគ្គលជាដើមឃើញច្បាស់ក្នុងចិត្តនៃខ្លួនមនីនន្ទិយៈព្រះអង្គទ្រង់គួរតម្កល់សតិក្នុងព្រះហឫទ័យប្រារព្ធនៅព្រះធម៌ដោយប្រការដូច្នេះមនីនន្ទិយៈមួយទៀតទ្រង់ក៏បីរលឹកនៅពួកកល្យាណមិត្តថាអោណអាត្មាអញចំជាមានលៀបអាត្មាអញបានល្អហើយដែលមានពួកជនជាកល្យាណមិត្តជាអ្នកអនុគ្រោះអ្នកប្រាថ្នានៅប្រយោជន៍អ្នកទូមានអ្នកព្រៀនប្រដៅមនីនន្ទិយៈទ្រង់គួរតម្កល់សតិក្នុងព្រះហឫទ័យប្រារព្ធនៅពួកកល្យាណមិត្តដោយប្រការដូច្នេះមនីនន្ទិយៈមួយទៀតទ្រង់ក៏បីរលឹកនៅចាគៈរបស់ទ្រង់ថាអោណអាត្មាអញចំជាមានលៀបអាត្មាអញល្អហើយតើដែលអាត្មាអញមានចិត្តមានមន្ទិលគឺសេចក្តីកំណាញ់ប្រះចេញហើយក្នុងពួកសត្វដែលមានមន្ទិលគឺសេចក្តីកំណាញ់រូបរិទ្ធហើយមានទៀនបរិច្ចាគហើយមានដៃលាងស្អាតហើយត្រេកអរក្នុងការលះគួរឲ្យគេសូមបានត្រេកអរក្នុងការឲ្យនឹងការចែករំលែកហើយនៅគ្រប់គ្រងផ្ទះមនីនន្ទិយៈទ្រង់គួរតម្កល់នៅសតិក្នុងព្រះហឫទ័យប្រារព្ធនៅចាគៈដោយប្រការដូច្នេះមនីនន្ទិយៈមួយទៀតទ្រង់ក៏បីរលឹកពួកទេវតាថាទេវតាណាដែលរំលងនៅពួកទេវតាដែលមានកបល័យការហាជាចំណៃកាមាវចរៈទេវតាបានទៅកើតក្នុងពួកទេវតាដែលសម្រេចដោយឈានចិត្តព្រមណាមួយទេវតាទាំងនោះមិនពិចារណាឃើញនៅកិច្ចរបស់ខ្លួនឬនៅសេចក្តីចម្រើននៃអំពើដែលខ្លួនធ្វើហើយមនីនន្ទិយៈដូចជាភិក្ខុអសមយៈវិមុតរមែងមិនពិចារណាឃើញនៅកិច្ចរបស់ខ្លួនឬនៅសេចក្តីចម្រើននៃអំពើដែលខ្លួនធ្វើហើយយ៉ាងណាមិញមនីនន្ទិយៈទេវតាណាដែលផ្លោះរំលងនៅពួកទេវតាដែលមានកបល័យការហាជាចំណៃបានទៅកើតក្នុងពួកទេវតាដែលសម្រេចដោយឈានចិត្តណាមួយទេវតាទាំងនោះរមែងមិនពិចារណាឃើញនៅកិច្ចរបស់ខ្លួនឬនៅសេចក្តីចម្រើននៃអំពើដែលខ្លួនធ្វើហើយក៏យ៉ាងនោះដែរមនីនន្ទិយៈទ្រង់ក៏បីតម្កល់សតិក្នុងព្រះហឫទ័យប្រារព្ធនៅពួកទេវតាដោយប្រការដូច្នេះឯងមនីនន្ទិយៈអរិយសាវកប្រកបដោយធម៌ទាំង11នេះឯងតែងលះបង់មិនប្រកាន់ពួកអកុសលធម៌ដល់លិមួកឡើយមនីនន្ទិយៈដូចជាក្អមផ្កាប់រមែងមិនស្រូបយកទឹកដែលហូរចេញបានឡើយយ៉ាងណាមិញមនីនន្ទិយៈពុំនោះសោតដូចជាភ្លើងកាលឆេះរលរៀលដុតអំពីស្មៅហើយក៏មិនត្រឡប់មករកស្មៅដែលឆេះរួចហើយវិញយ៉ាងណាមិញមនីនន្ទិយៈអរិយសាវកប្រកបដោយធម៌ទាំង11នេះតែងលះបង់មិនប្រកាន់ពួកអកុសលធម៌លាមកឡើយក៏យ៉ាងនោះដែរអធកថានន្ទិយសូត្រទី3នន្ទិយសកៈទូសួរដល់ធម៌ជាគ្រឿងនៅ
បទថាកល្យាណមិត្តទេកល្យាណមិត្តប្រែថាមិត្តល្អទាំងឡាយក្នុងព្រះសូត្រនេះព្រះមានព្រះភិក្ខត្រាស់សង្ឃានុសតិដោយអំណាចនៃកល្យាណមិត្តដោយប្រការដូច្នេះបទថាកវិលង្ការភក្ខានឹងនៃទេវតាដែលមានដំបាយជាអាហារបានដល់របស់ទេវតាជាន់កាមាវចរៈបទថាអសមយៈវិមុតតោបុគ្គលជាអសមយៈវិមុតសេចក្តីថាប្រខៃណាស្របដែលរួចផុតហើយដោយអសមយៈវិមុតចប់អធិកថានន្តិយសោទី3សូមអនុមោទនា